ានអ្វីនៅមានអ្វីមានតែពិសេសដែរតែដាក់ខាងខាងវិញ្ញាណគំនិតរបស់ខ្ញុំទៅខាងតាបងប្អូនទាំងអស់គ្នាចង់ដឹងអត់ថាកាដូពិសេសនាដើមខែកញ្ញានេះជាអ្វីនោះគឺកាដូមានសតចំនួន1តម្លឹងជាច្រើនរង្វាន់តាធ្វើដូចម្ដេចទៅទទួលបាននៅកាដូដ៏អស្ចារ្យមួយនេះមិនពិបាកនោះទេគ្រាន់តែបើកគណនីជួញដូរជាមួយនឹងខាងក្រុមហ៊ុន GIG Investment ឥឡូវនេះភ្លាមបងប្អូននឹងមានឱកាសទទួលបាននៅមាសសុទ្ធជាច្រើនរង្វាន់ជាមួយនឹងលក្ខខណ្ឌងាយងាយកម្មវិធី Promotion នេះនឹងចាប់ផ្ដើមនៅថ្ងៃទី1ខែកញ្ញាឆ្នាំ2024នេះតទៅតោះបើកគណនីយករង្វាន់មាសសុទ្ធ1តម្លឹងឥឡូវនេះប្រញាប់រុះរាន់ឡើងចំនួនមានកំណត់សម្រាប់ព័ត៌មានលម្អិតសូមតាក់ទងមកកាន់លេខទូរស័ព្ទ023 999 8 9 9និង1ខ្សែទៀត023 999 និង 188